Rương stưng sầm ngặt vẹn pram bảy stưng sầm ngặt tạiมันត្រឹមតែមិនខុសពីពពុះសាពូតែគេផ្លុំបណ្ដែតចោលតាមខ្យល់នោះឡើយគឺពាក្យធានាអះអាងចុងក្រោយរបស់សុផលទាំងប៉ុន្មានបានរសាត់បាត់ឆ្ងាយទៅដូចជាខ្សែទឹកហូរក្នុងដងស្ទឹងសង្កែយ៉ាងនោះព្រោះគេមិនឃើញសុផលវិលត្រឡប់មកប្រាប់នាងវិញទាល់តែសោះនាងសំនិយាយថាសុផលបានលួងលោមយកសម្បត្តិពីរំដួលទៅនេះគឺពិតជាមានបំណងបំបត្តិផោះតាងនៃបំណងតាក់ទងនេះច្បាស់លាស់ណាស់ព្រោះគេខ្លាចរំដួលយកផោះតាងនេះទៅប្តឹងដល់តុលាការឥឡូវបើអស់រលីងពីខ្លួនយ៉ាងនេះហើយតើមានអ្វីជាកម្លាំងអាចយកឈ្នះលើគេបានទោះបីជានាងទៅអុកឡុកនៅពេលគេរៀបការក៏អាចនឹងគ្មានអ្នកណាគេជឿនាងដែរព្រោះគេមានលុយគេអាចសូបប៉ាន់អញ្ញាធរឲ្យកាយកប់ត្រឡប់ជន់រឿងត្រូវទៅជាខុសបានហើយជួនកាលនឹងអាចមានទោសពីបទមួលបង្កាច់បង្ខូចកិត្តិយសគេថែមទៀតផងរឿងនេះមានតែម្យ៉ាងប៉ុណ្ណោះគឺនៅពេលដែលកូនកើតមកគេអាចដាក់យកឈាមកូននេះទៅវិភាគទើបអាចមានផុសតាងច្បាស់មិនអាចប្រកែកបានព្រោះឈាមឪពុកនិងឈាមកូនរមែងដូចគ្នានេះជាទស្សនៈដោយឡែកប៉ុណ្ណោះតែសម្រាប់នាងរំដួលវិញនាងយល់ផ្ទុយពីគេថាបើទុកណាជានាងប្តឹងផ្ដាល់ឲ្យគេទទួលស្គាល់ក៏នាងមិនមានសេចក្តីសុខដែរព្រោះឪពុកម្ដាយគេមិនពេញចិត្តហើយថែមទាំងគេដើររកកលល្បិចបោកប្រាស់បេះដូងនាងបែបនេះទៀតនាងពិតជាមិនអាចរកសុភមង្គលបរិសុទ្ធឃើញទេគឺអ្វីទាំងអស់វាបណ្ដាលមកពីភាពល្ងឹតល្ងង់ខ្លៅរបស់នាងប៉ុណ្ណោះដែលបង្កទៅជាកំហុសមួយពោពេញដោយវិបដិសារីគួរឲ្យសោកស្ដាយនិងឈឺចាប់ជាទីបំផុតដោយការឈឺចាប់ឥតព្រំដែនរំដួលអ៊ុលណែនសែនខ្លោចផ្សាមិនអាចទ្រាំនៅស្ដាប់ភ្លេងការស្រស់ស្រីយាត្រាទៅស្រុកវិញអូនាងខំទ្រាំលាក់ការពិតក៏លាក់មិនចិត្តបែករឿងពេញចំណានក៏សុំដកពាក្យវិញមីងនួនតូមនិញព្រោះខ្មាស់គេរំដួលនឹកខ្មាស់យុះប៉ុនពេកមានតែទឹកភ្នែកហូរជាទ្វេនាងមិនអាចទ្រាំនៅបានទេមាសមេក៏រត់ចេញពីស្រុកសំបីតែម្ដាយក៏មិនប្រាប់បានសារសាប់ប្រាប់សុកទុកញាតមិត្តសោកស្ដាយពេញភូមិស្រុកព្រោះតែបាត់មុខស្រស់ចរណៃមីងនួននាងលឹងព្រមទាំងយុះស្វែងរកស្រីស្រស់ទាំងយប់ថ្ងៃនៅតែមិនឃើញរំដួលស្រីកើតទុករីងរៃគ្រប់គ្នាថ្លែងពីសុផលប្រុសព្រានស្នេហ៍ឈប់នៅសង្កែដែនភារាក្រោយពេលការបាន5ទិវាបង្នាំភរិយាទៅភ្នំពេញបំភ្លេចរំដួលឃុំព្រែកលួងដែលធ្លាប់លួមលោងសូមស្រឡាញ់ដូចទឹកហូរទៅមិនវិលវិញរស់នៅភ្នំពេញដោយសុខារដូវមួយផ្លាស់ទៅមកទឹកស្រកខកចិត្តឆ្អិតអរានាំយកស្នាមស្នេហ៍អនុសាដែលបានគូចាលើឆ្នេរខ្សាច់ផ្លាស់ជារដូវទឹកជំនន់ទឹកហូរចូលជន់លឿនជានិច្ចក្លិនស្នេហ៍ប្រែកជាត្រូវបំភ្លេចខ្សែទឹកគួចលិចក្នុងព្យុះកម្មឥឡូវទឹកស្ទឹងស្រកជាថ្មីយប់ថ្ងៃយប់គ្រប់មួយឆ្នាំឆ្នេរខ្សាច់មាត់ទឹកហាក់នៅចាំរឿងស្នេហ៍បែកស្រាំ2ឆ្នាំមុនស្រាប់តែព្រឹកនេះគ្រប់គ្នាព្រឺព្រួចអង្គាផ្អើលពេកពុនប្រទះឃើញខ្មោចស្រីតូចតាន់រំដួលសោភ័ណ្ឌលើឆ្នេរខ្សាច់នាងដេកស្លាប់ស្រួលសែនអាណិតទារកនៅចិត្តយំមិនដាច់ព្រមទាំងអក្ខរាចាពាក្យពេចរៀបស្រេចផ្ញើទុកជាដំណឹងនាងសំដែលធ្លាប់ស្គាល់ស្រីស្ងួននឹមនួនត្រូវជាប្អូននាងលឹងបានរត់ទៅប្រាប់ជាដំណឹងនាងលឹងស្ទុះវឹងមកមើលក្មៃហើយប្រាប់បន្តទៅមីងនួនញាតិមិត្តបងប្អូនទាំងប្រុសស្រីនាំគ្នាមើលសពចរណៃនិងកូនតូចខ្ចីសែនកំសត់ទួនជាថ្ងៃនោះនាយសុផលក៏បានមកដល់ដូចសន្មត់មនីនាំគ្នាមើលសម្បត្តិដែលស្រីកំសត់ផ្ញើទុកឲ្យជូនអ្នកមានគុណធ្ងន់បំផុតនេះជាសម្បត្តិកូនចុងក្រោយកូនសូមលាម៉ែទៅឆ្ងាយហើយម៉ែអើយនេះគឺកម្មកូនពិតហេតុតែកូនស្រឡាញ់គេហួសទៅបានជ្រុលជ្រោះហួសក្រំក្រិតបំពេញច្បាប់ស្រីប្រពៃពិតផ្នែកភ្លឺដូចល្ងិតព្រោះតណ្ហាបងយុះសុំស្នេហ៍បែមិនឆ្លើយធ្វើរឹកតោះតើយមិនវាចានឹកដល់បងយុះសែនសោកាហេតុតែស្នេហាទ្រាំចាំខ្ញុំមិនគួរចិត្តចើកបើកឲ្យគេកូនក្បត់ចិត្តម៉ែដែលខិតខំប្រដៅពីតូចរហូតធំកូនពេញក្រមុំដើរផ្លូវខុសស្ដាយគេកិត្តិយសឈ្មោះជាស្រីឥឡូវអប្រិយស្អុយខ្មួខ្មោះ
ភ្លើតភ្លើនផ្លេចខ្លួនជឿពាក្យប្រុសចិត្តខ្មៅទុរយុះព្រោះតណ្ហាសូមផ្ដាំអស់ស្រីខ្មែរជន់ក្រោយកុំបីបណ្ដោយឲ្យស្នេហាដឹកនាំច្រមុះសោះឡើយណាកុំជឿវាចាប្រុសរូបល្អកុំស្រឡាញ់គេជ្រុលហួសហេតុឃើញភ្លាមស្នេហ៍ភ្លេតឥតគិតយូរឃើញតែរូបគេដូចគំនូឆាប់ជឿផ្ដាច់បដូរស៊ូស្លាប់រស់ហេតុតែជាស្រីនៅជនបទដូចសម្ពុតផ្នត់ល្អឥតខ្ចោះមិនធ្លាប់ស្គាល់ស្នេហ៍ស្គាល់ចិត្តប្រុសគេនាំធ្លាក់ជ្រោះក៏មិនដឹងជឿថាគេស្មោះអស់ពីចិត្តឲ្យគេអោបរឹតរួតប្រលឹងសាងស្នេហ៍លើក្រេខ្សាច់ក្នុងស្ទឹងអ្នកណាដឹងរឿងខ្ញុំទេគេលួងលោមថានឹងចូលស្ដីគេប្រើសម្ដីផ្អែមជាទ្វេខ្ញុំលះបង់អស់ដើម្បីគេឥឡូវពពេផ្ដល់ឲ្យហើយគេបែរជារៀបការស្រីផ្សេងឲ្យខ្ញុំចំបែងគ្មានកោះត្រើយចិត្តប្រុសទុរយុះណាស់ម៉ែអើយគេមិនស្គាល់ឡើយកូនក្នុងផ្ទៃខ្ញុំសែនតូមនិញចេញពីស្រុកតាមទៅជួបមុខប្រុសអប្រិយនៅឯភ្នំពេញទាំងរីងរៃក្រែងគេប្រណីដល់ខ្ញុំខ្លះគេនៅមិនអាណិតខ្ញុំកូនសែនក្រៀមក្រំទ្រូងស្ទើបស្ទះវិលវិញកូនមិនហ៊ានចូលផ្ទះព្រោះនឹកអៀនខ្មាស់ខ្លួនអាស្រូវក៏ទៅលាក់ខ្លួនពួនសំងំនៅក្នុងលាអានធំភ្នំសំពៅបំរុងបួសជាដូនជីនៅយកធัวជាផ្លូវសាងកម្មផលតែគិតយូរទៅក៏ដកចិត្តមិនបួសវិញពិតនាំឲ្យខ្វល់ខ្លួនក្លិនអាសោចស្អុយច្រាស់ខ្យល់នាំឲ្យអំពុលដល់សាសនាក៏ទ្រាំរស់នៅដោយបាយវត្តធ្មត់ឲ្យផ្ទៃគ្រប់មាសាទៅវិលមកចូលពេទ្យរាជការសម្រាលបុត្រាណាម៉ែអើយវាពិតជាឈាមប្រុសទុរយុះតែកូនស្រណោះគ្នាកើតហើយទៅទ្រាំពោពោះទ្រូងឥតស្បើយនេះហើយព្រោះជឿពាក្យបោកប្រាស់កូនស៊ូលេបថ្នាំធ្វើអត្តឃាតមិនអាចរស់ទៀតព្រោះកូនខ្មាស់សូមឲ្យជាតិក្រោយផុតកម្មក្រាស់ផ្លាស់ចិត្តកើតជាកូនម៉ែទៀតខ្មាស់ទាំងបងយុះលោកចំណានខ្មាស់ទាំងភូមិឋានសម្ដានញាតខ្មាស់អស់មនុស្សសត្វខ្មាស់ធម្មជាតិឲ្យកូនរស់ទៀតម្ដេចកើតទៅកូនមិនសងសឹកនឹងគេទេតែសូមស្រីខ្មែរដែលរស់នៅកុំឆាប់ស្នេហ៍ប្រុសទាំងល្ងងខ្លៅក្រែងធ្លាក់រណ្ដៅទុកដូចខ្ញុំស្នេហ៍ពិតមិនមែនជាតណ្ហាត្រូវពិចារណាកុំច្រឡំស្មានថាក្រត់ជាទឹកខ្មុំនាំរងទុកធំគេអាស្រូវសូមម៉ែយកកូនខ្ញុំទៅផងចិញ្ចឹមផ្គត់ផ្គង់ឲ្យត្រឹមត្រូវធំឡើងកុំធ្វើប្រុសថ្លើមខ្មៅធ្វើបាបស្រីខ្លៅឲ្យប្រះព្រាត់លាហើយបងលឹងលាហើយម៉ែលាស្ទឹងសង្កែដែនសម្ងាត់ដែលជួយលាក់រឿងខ្ញុំវិបត្តិដងស្ទឹងសម្ងាត់ខ្ញុំលាហើយពីរំដួលអភ័ព្វស្នេហ៍នៅពេលនោះខ្ញុំមិនអាចសរសេររៀបរាប់ឲ្យត្រូវពីទំហំទុកសោករបស់មីងនួននាយុះនាងលឹងនិងបងប្អូនឃុំព្រែកលួងដទៃទៀតចំពោះមរណភាពរបស់រំដួលស្រីអភ័ព្វនោះឡើយជាងនេះទៅទៀតគេឃើញក្រដាស់បទចម្រៀងស្ទឹងសម្ងាត់ដែលសុផលបានបង្ហាត់នាងច្រៀងនៅឯខ្ទមចុងចង្កាក្រូចអន្ទង់វិលនៅចងភ្ជាប់លើចម្រឹងឈើមួយដោតនៅក្បែរនាងនោះដែរក្រោយពីអាជ្ញាធរបានត្រួតពិនិត្យមើលសាកសពនោះថាពិតជាស្លាប់ដោយលេបថ្នាំពុលមែនមីងនួនក៏សូមអនុញ្ញាតយកសពកូនទៅធ្វើបុណ្យនៅឯស្រុកចំណែកសុផលពេលនោះក្រោយពីបានយល់សម្បត្តិរបស់ស្រីអភ័ព្វនិងត្រូវទទួលពាក្យរិះគន់ពីអ្នកជិតខាងគ្រប់គ្នាក៏បានភ្ញាក់ខ្លួនយល់ខុសហើយសារភាពប្រាប់ឪពុកម្ដាយថាខ្លួនពិតជាបានតាក់ទងស្រឡាញ់នាងរំដួលនិងធ្វើបាបបំផ្លិចនាងចោលមែនតែអ្វីៗវាកន្លងហួសអស់ទៅហើយដើម្បីលុបលាងនៅស្នាមវិបដិសារីដ៏វិនិយោគព្រះឆានេះសុផលបានទៅសុំយកកូនពីមីងនួនមកចិញ្ចឹមវិញព្រោះជាឈាមរបស់គេដែរតែមីងនួនមិនអោយឡើយដោយគាត់ធ្វើតាមបណ្ដាំរបស់រំដួលដែលមិនអោយកូននោះទៅសុផលជាដាច់ខាតទោះបីជាយ៉ាងនេះក្តីក៏សុផលមិនអាក់អន់ស្រពន់ចិត្តអ្វីទេហើយដើម្បីជាមធ្យោបាយកាត់បន្ថយនៅទោសកំហុសរបស់គេដែលបានធ្វើទៅលើនាងរំដួលជារៀងរាល់ឆ្នាំឲ្យតែដល់ពេលរដូវទឹកសម្រក់ស្រកដល់បាត់ស្ទឹងឃើញខ្សាច់សុផលតែងនាំភរិយាមកពីភ្នំពេញមកធ្វើបុណ្យមុនលោកឆាន់បាំងសុកូលនិងដុតធូបបួងសួងនៅលើឆ្នេរខ្សាច់មាត់ទឹកត្រង់កន្លែងដែលគេបានបណ្ដោះអនុសាជាមួយនាងដើម្បីបញ្ជូនកុសលមគ្គផលឲ្យដល់វិញ្ញាណក្ខន្ធរបស់នាង
ឆាប់បានទៅចាប់កំណើតនៅជាតិថ្មីទៀតទន្ទឹមនោះគេក៏តែងតែផ្ដល់ជាសហុយលុយកាក់ទៅឲ្យមីងនួនសម្រាប់ចិញ្ចឹមកូនប្រុសនោះដែរសុផលធ្វើបុណ្យនេះជារៀងរាល់ឆ្នាំមិនដែលខកខានរហូតទាល់តែមកដល់សម័យខ្មែរក្រហមចូលស្រុកទើបលែងបានធ្វើតទៅទៀតព្រោះមិនដឹងជាសុផលត្រូវស្លាប់ឬរស់គឺបាត់ឈ្មោះរហូតមកទល់សប្តាហ៍ថ្ងៃនេះទោះបីជាយ៉ាងនេះក្តីក៏ប្រជាជនដែលរស់នៅតាមដងស្ទឹងសង្កែតែងតែចងចាំស្ទាត់នៅបទស្ទឹងសម្ងាត់និងនាំគ្នាហាត់ច្រៀងលេងជារៀងរហូតមកដើម្បីរំលឹកដល់ជីវិតរំដួលផ្កាបុប្ផាវិបយោគនោះដោយសារមនុស្សចំនួននេះភាគច្រើនបានភ្លេចរឿងរំដួលស្ទឹងសម្ងាត់នេះទៅហើយខ្ញុំក៏ចងក្រងរឿងពិតនេះឡើងវិញព្រោះខ្ញុំមិនមែនអ្នកណាក្រៅពីកុមារភីកូននាងលឹងដែលនៅលេងក្នុងទូកជាមួយមីងរំដួលកំសត់នោះឡើយរឿងស្ទឹងសម្ងាត់សូមបញ្ចប់ត្រឹមតែប៉ុណ្ណេះសូមអរគុណ